តាំងពីតូចដល់ធំមកឲ្យតែថ្ងៃ birthday របស់ខ្ញុំមកដឹងតែម៉ាក់ខ្ញុំគិតគូររឿងកន្លែងញ៉ាំអីទៅណាទៅណីអីប៉ុន្តែដល់ពេល birthday របស់គាត់វិញគាត់ប្រាប់ថាគាត់អត់ចង់ធ្វើអីច្រើនទេញ៉ាំអីតែមួយគ្រួសារធម្មតាអីតែប៉ុណ្្នឹងទេមិនមែនគាត់និយាយចឹងហើយខ្ញុំអត់គិតគូរអ្នកគ្នាខ្ញុំក៏បានឆ្លៀតមក surprise គាត់តិចទៅដើម្បីឲ្យគាត់កាន់តែសប្បាយចិត្តចឹងណាចង់បន្ទាប់ពីខ្ញុំដូរលុយរីដើម្បីគេធ្វើជាបាច់ផ្កាហើយរីសចេញមកគឺបែបនេះអ្នកគ្នាគឺឡើងធំហើយស្អាតមែនតើពេលដែលខ្ញុំយកមកឲ្យគាត់គាត់ឡើងរំភើបមកអ្នកគ្នាដោយសារគាត់ឲ្យ expect ថាខ្ញុំនឹងមានអី surprise គាត់ចឹងព្រោះអីដែលខ្ញុំបាននិយាយចឹងថាបានធ្វើអីគាត់ទេបន្ទាប់ពីខ្ញុំបាន surprise គាត់ហើយញ៉ាំអីបន្តិចក៏ខ្ញុំទៅលើដើម្បីធ្វើ skin care ចឹងអ្នកទាំងគ្នាបើសិនជាអាសា make up ចេញទៅក្រៅអីដូចខ្ញុំមកកុំភ្លេចឲ្យសោះក្នុងការប្រើប្រាស់ជាមួយនឹង Felix Clay Mask ដោយសារ Felix Clay Mask ពេលដែលយើងបិទទៅធ្វើឲ្យមុខរបស់យើងត្រជាក់ជួយឲ្យធូលីដីឬក៏ជា make up ដែលយើងលាងឲ្យបានជ្រះហ្នឹងគឺចេញមកអស់ហ្មងទោះបីយើងលាងមុខពីរតង់ក៏មិនប្រកាសថា make up របស់យើងជ្រះអស់ដែរអញ្ចឹងបើមួយអាទិត្យអ្នកទាំងគ្នាបិទ Felix Clay Mask បានពីរដងគឺល្អបំផុតមកស្រាប់ស្បែកមុខដូចមុខរបស់ខ្ញុំមកទោះបី make up រាល់ថ្ងៃក៏ដោយក៏ខ្ញុំអត់ងាយឡើងមុនកប់ដែរដោយសារតែខ្ញុំអាសាបិទជាមួយនឹង Felix Clay Mask ជាប្រចាំហ្មង។